짠 뜻은 아까 밑으로 먹여다가 흐리나 점점 부족되었다 나 썸이라니 따라들이 유루나 내밀 섬나서 두 번을 쉬어줄래 노는 그 두 번을 으아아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 아
58ព្រោះសម្រាប់ក្រុមទី2សុំវាលេខជេ2ហើយផ្ញើមកលេខក្រុម385ក្រុមទី3វាជី3នេះតាមកាន់លេខ8ឆាប់ឆាប់ឆាប់យីយីក្រុមរត់ទីនេះអត់ដឹងអត់ដឹងណាទស្សនាកម្មវិធីឆាប់ឆាប់ឆាប់ខ្ញុំមិនដឹងបិលទេលោកកុំលួយកុំលេបទៅមាត់ពេកអឺលោកខ្ញុំសុំទោសណាខ្ញុំសុំមើលកូនលពូបាទពេលខ្ញុំឃើញមុខលពូខ្ញុំចង់អូខេចាក់ថ្នាំនៅក្នុងតែខ្លួនបបផាបៃលិនមិនត្រឹមត្រូវទេខ្ញុំសំណាងបណ្ដាលឲ្យបានសូមចូលរួមទេសនាការប្រកួតប្រជែងដែលប្រកបទៅដោយសំណើចសប្បាយរីករាយរបស់សិល្បករ6រូបសូមវិលលេខកូដ G1 ផ្ញើទៅកាន់លេខ888ដើម្បីគាំទ្រក្រុមទី1លោកអិនសុធិរិទ្ធនិងកញ្ញាអាលីសាសូមវិលលេខកូដ G2 ផ្ញើទៅកាន់លេខ888ដើម្បីគាំទ្រក្រុមទី2លោកឡុងវិរៈយុទ្ធនិងកញ្ញាទូស្រីលក្ខសូមវិលលេខកូដ G3ផ្ញើទៅកាន់លេខ888ដើម្បីគាំទ្រក្រុមទី3លោកហងសុធិរិទ្ធនិងកញ្ញាពេជ្រសេរីរតន៍លោកអ្នកនឹងទទួលបានរង្វាន់ដែលគ្រាន់តែចូលរួមនៅក្នុងកម្មវិធីនិងទស្សនាកម្មវិធីជើងខ្ញុំលក្ខខណ្ឌចូលរួមគឺសម្រាប់តែអតិថិជនដែលប្រើប្រាស់ប្រព័ន្ធទូរស័ព្ទ Beeline តែប៉ុណ្ណោះនាំមកជូនដោយ Beeline Live on the bright side.